រឿងនេះមានចំណោទជើងធំធំថាក្រុមហ៊ុនអានគោរបស់លោកអង្ញាកុកអានបានបិទផ្លូវទឹកបង្កឲ្យស្រូវជាប្រវត្តិប្រមាណ70ហិកតាកំពុងតែលិចទឹកមិនអាចប្រមូលផលបានបាទសួរថារឿងនេះបញ្ហាធំឬក៏តូចគ្នាគាត់បិទ ផ្លូវទឹកនឹងបាត់យ៉ាងម៉េចលក្ខណៈសង់ជាផ្ទះល្វែងឬក៏បាត់យ៉ាងម៉េចណាទៅជាផ្លូវថ្មីឬក៏គាត់សង់ធ្វើជាអីបានយើងទឹកអត់មានផ្លូវទៅចំដឹងយើងនឹងជម្រាបជូនបាទតួសំបុកអូនប្រិមិត្តតាមដានទស្សនាទាំងអស់គ្នាបាទខេត្តបន្ទាយមានជ័យស្រូវរបស់បងប្អូនជាប្រវត្តិជាងប្រមាណ70ហិកតានៅក្នុងភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាល ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកំពុងតែលិចទឹកប្រមូលផលមិនកើតដោយក្រុមហ៊ុនអានគោរបស់លោកអង្ញាកុកអានបិទផ្លូវទឹកមិនឲ្យហូរគណៈពេលដើរស្រូវកំពុងតែទុំបាក់កមិនអាចចូលម៉ាស៊ីនជ្រួតកាត់បានពលរដ្ឋប្រាប់ថាស្រូវរបស់ពួកគាត់សរុបជាង70ហិកតាដល់កំពុងតែទុំនិងខ្លះទៀតត្រូវបាក់កហើយមិនអាចរងចាំបានយូរតិចទេនិងខ្លះទៀតកំពុងតែខូចបណ្ដាបណ្ដាហើយ បាទក្រុមហ៊ុនទឹកស្អាតអានគោដែលជារបស់លោកអង្ញាកុកអានបិទទឹកមិនព្រមបើកឲ្យពួកគាត់ទេច្បាស់ជាស្រូវចំនួន70ហិកតាខាងលើនឹងត្រូវខូចខ្ទេចមិនអាចប្រមូលស្រូវបានឡើយពួកគាត់ពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះទឹកច្រើនចំណែកម៉ាស៊ីនជ្រួតគោមិនអាចចូលទៅជ្រួតស្រូវរបស់ពួកគាត់បានដែរពលរដ្ឋលោកថាពួកគាត់បានចងការលួយពីធនាគារនិងនាយទុនដើម្បីធ្វើស្រែដែលត្រូវចំណាយថ្លៃដើមអស់សរុប 1,200,000 ខ្នុងមួយហិកតាបាទស្រូវធ្វើឲ្យប្រមូលផលមិនបានទៀតច្បាស់ជាលក់ដីលក់ផ្ទះសងនៃទុនឬធនាគារមិនខានពលរដ្ឋបន្តថាចាប់តាំងពីក្រុមហ៊ុនអានគោមកអភិវឌ្ឍលើដីអូខេដូនចំនួន3ឆ្នាំនេះបានបិទទឹកធ្វើឲ្យស្រូវស្រែរបស់ពួកគាត់មានការខូចខាតច្រើនជាពិសេសមួយឆ្នាំចុងក្រោយនេះពួកគាត់ត្រូវខូចខាតស្រូវចំនួន3លើកមកហើយ គឺស្រូវប្រាំងចំនួន2លើកហើយស្រូវវស្សានេះចាប់ផ្ដើមខូចខាតជាបណ្ដាបណ្ដាហើយបាទក្រុមហ៊ុនមិនបើកទឹកឲ្យទៀតច្បាស់ជាធ្ងន់ធ្ងរខ្លាំងណាស់បងប្អូនជាប្រវត្តបញ្ជាក់ថាចំពោះបញ្ហានេះពួកគាត់បានស្នើសុំឲ្យមេការដើរមើលការខុសត្រូវនៅតំបន់អូខេដូននេះជួយនាំបញ្ហានេះទៅមេគាត់ផងតែមេការម្នាក់នោះបានប្រាប់ថាបើចង់ស្នើអីឲ្យទៅសុំមេគាត់តតខ្លួនឯងទៅ ហើយពួកគាត់ក៏មិនដឹងថាត្រូវទៅរកមេគាត់នៅឯណានោះទេបងប្អូនជាប្រវត្តិសំណូមពរដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់និងលោកអង្ញាកុកអានដែលជាម្ចាស់ក្រុមហ៊ុនអានគោសូមបើកផ្លូវទឹកចំនួន2ថ្ងៃឬ48ម៉ោងក្នុងការបញ្ជាទឹកចេញពីស្រែដើម្បីប្រមូលផលលក់សងនីតុនធនាគារនិងក្រុមបានសល់ចំណេញខ្លះៗដើម្បីដោះស្រាយជីវភាពជៀសវាងទៅធ្វើចំណាក់ស្រុកនៅឯប្រទេសជិតខាង បាទសូមស្ដាប់ការលើកឡើងដូចជាសំណូមពររបស់បងប្អូនជាប្រវត្តិក្រុមហ៊ុនអានគោនេះសូមអោយបើកទឹកអោយជាពលរដ្ឋអោយបានចូលសៅផងហើយណាមួយអកអត់បើកអោយខ្ញុំគឺខូចខាតយកលុយធនាគារយកមហោធ្វើស្រែឡូតអត់លេចអស់ខ្ញុំបានលុយណាសងធនាគារបានសួរដីគេផលលំបាកថាគេអត់បើកទឹកអោយណាមួយស្រូវវាលេច អ๋อហើយអប70ហតាពីឆ្នាំទៅធ្វើស្រូវប៉ាំងលេចតង្អស់មានអត់បានមូលផលទេមកប៉ុនហតាហើយឡើយយើងស្នងពោបែបណាស្នងតัวថាអូខេអោយបើកទឹកផងអោយបានច្រូតសុំតាបានតា2ថ្ងៃទេអត់សុំច្រើនទេសុំបាន2ថ្ងៃបើកជួយស្នងពោថ្នាក់លើអោយបើកទឹកសុំតា2ថ្ងៃច្រូតរួចកាត់បាត់វិញញ៉ាំអត់ថាទេ เราเนี่ยโจรัดเกิดเลยเราเนี่ยโจรัดเกิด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 เ
ូលទៅវាជន់ចោលវាមានផលឲ្យយើងបន្តមិនរួចឆៃមិនសិនហ្នឹងបងអត់រួចឆៃមិនសិនផងណាបាទបាទបាទសំណុំពោសុំឲ្យក្រុមហ៊ុនអង្គរគាត់បើកបទូវថយទៅហើយសុំបើក2យប់2ថ្ងៃទៅឲ្យជ្រូតបានជ្រូតកាត់បានក៏បិទវិញបិទចុះបងនិយាយទៅដោយថាក្នុងមួយថ្ងៃទៅមួយថ្ងៃវិញថ្ងៃណាសប្បាយចិត្តសោះព្រោះថាឃើញទឹកលិចស្រូវលិចអីចឹងយើងប្រមូលផលរត់បានណាបាទ
ទី1យើងចងការគេមកយើងដើម្បីយើងប្រមូលផលក៏ប្រមូលវាមិនបានដល់ធ្វើអីស្រួលលួយសងគេក៏វាមិនមានវាដូចថាវាខាតបងទាំងស្រុងបងវា3លើកហើយមិនមែន2លើកទេចំពោះខ្ញុំមួយវា3លើកហើយចាបងប្អូនបានស្ដាប់នៅសំឡេងពិតរបស់បងប្អូនថាគាត់កំពុងមានទុកកង្វល់ទៅលើបញ្ហាអីសង្ឃឹមថាបងប្អូនដែលកំពុងតាមដានទស្សនាជួយ share នៅវីដេអូមួយនេះឲ្យបានជ្រាបទៅដល់លោកអង្ញាកបអានឲ្យលោកបានជ្រាបថាបងប្អូនគាត់មិនសំណពរអ្វីច្រើនទេសូមលោកអង្ញាបើកតែ2ថ្ងៃក៏បានដែរឲ្យទឹកនឹងវាហូរទៅអស់ដើម្បីគាត់បានជ្រូតស្រូវព្រោះវានៅវាទុំហើយហើយវាចូលទឹកចាលវាលិចស្រូវដួលអស់តិចតិចហើយអញ្ចឹងគាត់សំណពរឲ្យលោកអង្ញាសូមមេត្តាបើក2ថ្ងៃក៏បានដែរបាទអរគុណយើងអានមតិយោបល់របស់បងប្អូនពេញមិត្តមុំអ៊ីមបងសួរធានអឹម TV បាទសួស្ដីបាទលោកមុំអ៊ីមហើយបាទបងប្អូននៅខៃខ្ញុំមើលអត់ស្គាល់ឈ្មោះគាត់ទេលោកសាតែស្ទើរធើសគាត់ជាសរថៃរាជវាយស្រុកចវាយខេត្តអត់គិតគូទីអីបាទនេះជាការលើកឡើងរបស់គាត់ហើយបាទប្រមអ្នកទៀតថាតែងកំណាបនឹកដល់ម្ចាស់ស្នេហ៍ទឹកបាទគាត់ថានេះហើយអ្នកដឹងនាំល្អដែលដឹងនាំល្អរបស់ទីខ្មែរយើងបាទនេះជាការលើកឡើងរបស់គាត់ក៏ដូចជាការជឿឆ្អាររបស់គាត់ដែលគាត់ឃើញទុកលំបាករបស់បងប្អូនជាប្រវត្តចាក៏ប៉ុន្តែបញ្ហានេះក៏មិនអាចទៅបន្តផ្ទុះអាញាធរអញ្ចឹងណានាំស្រុកឋានៈដឹកនាំដល់ប្រទេសដែរវាបញ្ហានៅក្នុងខេត្តហ្នឹងស្រុកហ្នឹងតែអាញាធរហេតុអីគាត់អត់ដឹងអត់លើអត់ជ្រាបឬក៏ណាត់ការណាមួយជូនទៅដល់បងប្អូនវិជាប្រវត្តិទេឬក៏យ៉ាងណាដូចបងប្រុសមិញគាត់នឹកឡើងថាចាអាញាធរច ਵਾਈ ស្រុកហ្នឹងអត់ដឹងទេអត់គិតគូរខ្វល់ទេអីចានេះគាត់និយាយនេះគឺត្រូវរបស់គាត់ចំណុចហ្នឹងគាត់អត់រីបាយអត់ប៉ាណាប៉ាណីទៅដល់ថ្នាក់ដឹកនាំខាងលើទៀតទេតែគាត់នឹងខ្ញុំមិនមែនថាទៅថាឲ្យបងប្រុសគាត់បញ្ចេញមតិអីទេតែសាច់រឿងយើងនិយាយឲ្យវាចំមើលឃើញជាក់ស្ដែងណាចាវាជារឿងនៅក្នុងស្រុកមួយមួយអញ្ចឹងមិនអាចថ្នាក់ដឹកនាំប្រទេសណាទៅដឹងរឿងក្នុងស្រុកនឹងគ្រប់តតែអ្នកនៅខាងក្រោមហ្នឹងរីកាប្រាប់ថាឥឡូវហ្នឹងមានរឿងអីចេះនៅក្នុងស្រុកតំបន់ហ្នឹងហើយរីកាមកកាន់ខេតដឹងហើយតែខេតស្ងាត់អត់ធ្វើអាហ្នឹងជាកំហុសរបស់ខេតអីបាទជាធម្មតាខ្យល់តែបក់ពីក្រោមឡើងទៅលើពិបាកដល់ប៉ុន្តែមកខ្យល់ធ្លាក់ទៅលើចុងក្រោមអាចដល់បាទអញ្ចឹងគេហៅខ្យល់បន្តោយទិសនិងខ្យល់បច្ច្រាស់ទិសបាទហើយគូយ៉ាងណាគូសូមអរគុណបងជាប្រវត្តិតែគាត់តែងតែជឿឆ្អាលទោះបីជាគាត់ជាប្រវត្តិសាមញ្ញតែគាត់ចេះជឿឆ្អាលជាប្រវត្តិគ្នាឯងប៉ុន្តែចំពោះបុគ្គលមួយចំនួនដែលមានអំណាចមានលុយគាត់មិនបានខ្វាយខ្វល់មិនបានយកចិត្តទុកដាក់ពីជាប្រវត្តិសាមញ្ញឯគាត់កាន់តែមានមហិច្ឆតាថែមលើគាត់អញ្ចឹងគាត់មិនបានគិតមិនបានខ្វល់ចា៎ហើយដូចរឿងនេះក៏យើងមិនបានទៅបន្ទោសក្រុមហ៊ុនដែរដែលសារក្រុមហ៊ុនបិទដើម្បីធ្វើការផលិតនៅទឹកស្អាតអញ្ចឹងអេបើនិយាយពីផលិតទឹកស្អាតយើងនិយាយពីក្រុមហ៊ុនតិចធម្មតាក្រុមហ៊ុនណាមកវិនិយោគឬមកអភិវឌ្ឍនៅក្នុងប្រទេសមួយមួយបង្កើតឡើងគឺដើម្បីជួយប្រទេសជាតិដើម្បីអភិវឌ្ឍប្រទេសជាតិបាទហើយជាពិសេសគឺគេថាក្រុមហ៊ុនទឹកស្អាតចុះបាទគាត់បង្កើតឡើងមិនមែនដើម្បីបំផ្លាញទេបាទគឺគាត់បង្កើតឡើងហ្នឹងគឺដូចជាគេហៅទឹកស្អាតអនុម័តមានទឹកអនាម័យអញ្ចឹងអញ្ចឹងគឺជួយទៅដល់ប្រជាប្រដ្ឋបានប្រើប្រាស់នៅទឹកស្អាតអញ្ចឹងនៅក្នុងរឿងនេះយើងមិនបានទៅស្ដីបន្ទោសគាត់ថាហេតុអីក៏ធ្វើអញ្ចឹងអង្គអំណាចអង្គអីពេលខ្លះទៅគាត់អត់បានដឹងថាវាធ្វើអញ្ចឹងទៅវាប៉ះពាល់ដល់ប្រជាប្រដ្ឋចាអញ្ចឹងដូចជារឿងនេះវាខ្លះទៅជាបបផ្សោតគាត់គួរជ្រាបថាមុននឹងគាត់បិទគួរនឹងឲ្យប្រជាប្រដ្ឋអញ្ចឹងទៅថាក្នុងថ្ងៃនេះបិទទឹកប៉ុណ្ណេះប៉ុណ្ណេះថ្ងៃអញ្ចឹងបងប្អូនមានវិធីនានាបែបណាឲ្យទឹកហូរអស់លឿនឬក៏អ្នកណាត្រូវឈោះឈួរហើយអញ្ចឹងទៅហើយសំបិទរយៈពេល1ម៉ោង2ម៉ោង1ថ្ងៃ2ថ្ងៃអីវា1ម៉ោង2ម៉ោងអីណាបាទនិយាយបើតាមអញ្ចឹងគឺថាតបប្រហែលជា2ថ្ងៃទើបអាចអត់ទេនេះគឺចង់និយាយថាគាត់ខាងនោះជាអ្នកបិទតែ1ម៉ោង2ម៉ោងបាទជាបងប្អូនមិនសូវជារងគ្រោះធ្ងន់ធ្ងរអីទេបាទនេះគឺជាបញ្ហាបារម្ភដោយសារមិនមែនតែឆ្នាំនេះទេកញ្ញាគឺ3ឆ្នាំហើយគាត់លើកឡើងថាតាំងពីក្រុមហ៊ុនអានគោគាត់មកអភិវឌ្ឍនៅតំបន់អូខៃដោនេះគឺជាប្រវត្តិមានទុកលំបាករឿងស្រូវរបស់គាត់ហ្នឹងស្រូវស្រែរបស់គាត់ហ្នឹងត្រូវបានទឹករបស់ក្រុមហ៊ុនហ្នឹងបាទទឹកលិចខ្វាយខូចដំណាំគាត់3ឆ្នាំហើយហើយជាពិសេសគឺឆ្នាំចុងក្រោយនេះតែម្ដងគឺថាស្រូវប្រាំងរបស់គាត់ត្រូវបានខូចខាតចំនួន2លើកបាទខូចខាតចំនួនទីលើកបើសិនជាដូចករណីបងប្អូនថា3ឆ្នាំហើយជាប់គ្នាអត់មានការកែប្រែនឹងគឺគាត់អត់ខ្វល់បាទនេះបានថា
បញ្ហាយើងចង់លើកឡើងថាគាត់បង្កើតក្រុមហ៊ុនទឹកស្អាតនេះគឺជឿថាគោលដៅរបស់គាត់គឺដើម្បីសុខភាពរបស់បងប្អូនប្រជាពលរដ្ឋបាទក៏ដូចជាជួយអភិវឌ្ឍសង្គមជាតិដែរហើយក៏ដូចជាកាត់បន្ថយទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋប៉ុន្តែផ្ទុយទៅវិញបែរជាមានទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋកាន់តែធ្វើទៅវិញនេះគឺជាបញ្ហាមិញនឹងមានខ្ញុំស្មានថាគាត់អត់ដឹងណាប៉ុន្តែឥឡូវបើថា3ឆ្នាំជាប់គ្នាហើយតែមានករណីកាលហ្នឹងនឹងកំហុសក្រុមហ៊ុនឯដែលมันខ្វល់ខ្វាយពីជីវរដ្ឋបាទអញ្ចឹងមិនថាគាត់ឃើញស្រូវស្រែគាត់លិចទឹកហ្នឹងគាត់បានស្ទុះស្ទាហើយក៏បានសំណូមពរស្នើតាមអមេរិកដែលគាត់ទទួលខុសត្រូវនៅតំបន់នោះឲ្យជួយផ្ដល់ដំណឹងទៅមេគាត់ផងប៉ុន្តែអមេរិកហ្នឹងគាត់បាយឆ្លោយយ៉ាងខ្លីថាបើចង់ស្នើសុំអីទៅមេគាត់តទៅអញ្ចឹងមានន័យថាសំបីតែមេការដែលខាងក្រុមហ៊ុនចាត់ចែងឲ្យគ្រប់គ្រងរបស់ខ្លួនក៏គាត់មិនបានទទួលខុសត្រូវដែរបាទនេះគឺជាបញ្ហាអញ្ចឹងគាត់ឲ្យបងប្អូនជាប្រវត្តិទៅរកមេគាត់ខ្លួនឯងអញ្ចឹងរកនៅណាតែគាត់បានប្រាប់តម្រុយប្រាប់គាត់ដៅអត់ចាហើយតាអាញាធិរស្រុកហ្នឹងក៏ដឹងអត់ថាជាប្រវត្តិគាត់ពងរងផលប៉ះពាល់គាត់មានចំណាត់ការអីឬក៏ធ្វើមិនដឹងហឹមលឺឬក៏គេថាគេវិធំហើយយើងគ្មានសិទ្ធិប៉ះពាល់ឬក៏មិនបាទអរគុណដល់ប៉ាឌីម៉ាថាអាណិតពួកគាត់ណាស់ជីវិតអ្នកស្រែមិនដាស្គាល់ទេសេចក្តីសំណុកបាទនេះគឺប្រហែលជាគាត់អាចជាកសិករដែរអញ្ចឹងគាត់អាចដឹងពីសុខទុក្ខរបស់ធ្វើការអញ្ចឹងយើងត្រឡប់មកវិញថាក្រុមហ៊ុនមួយចំនួននៅប្រទេសកម្ពុជាយើងគឺបង្កើតឡើងគោលបំណងដើម្បីអភិវឌ្ឍប្រទេសជាតិប៉ុន្តែនៅតែមានក្រុមហ៊ុនមួយចំនួនគាត់បង្កើតឡើងដើម្បីចង់បានតែផលប្រយោជន៍ចង់បានតែផលចំណេញគាត់មិនបានខ្វាយខ្វល់ពីសុខទុក្ខបាទគាត់មិនបានគិតពីថាតើអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនជួយយ៉ាងម៉េចទេយ៉ាងណាគាត់បង្កើតឡើងគាត់ថាគឺគិតតែពីចំណេញបើអត់ចំណេញក៏អត់ធ្វើបាទហើយយើងលើកឡើងនេះមិនមែនគោលដៅទៅលើរីកគុណទៅលើក្រុមហ៊ុនអានកោនោះទេបាទគាត់តែថាយើងចង់និយាយលើក្នុងសង្គមយើងមួយចំនួននៅតែមានក្រុមហ៊ុនមួយចំនួនគាត់គិតតែពីផលប្រយោជន៍គេជួនកាលក្រុមហ៊ុនខ្លះគេប្រវាញ់ទុនធានជាទៀតបាទនេះហើយគឺជាបញ្ហាអញ្ចឹងអ្វីដែលយើងឃើញចាក់ស្រែងគឺថាទុកលំបាករបស់បងប្អូនជាប្រវត្តិប៉ុណ្ណេះហើយបើគាត់មិនខ្វល់មិនយល់ទៀតមិនដឹងថាគូបំណងឡាគាត់ដែលបង្កើតក្រុមហ៊ុនទឹកស្អាតនេះដើម្បីអ្វីបើបង្កើតឡើងដើម្បីផលលំបាកដល់ជីវភាពរបស់បងប្អូនជាប្រវត្តិដែរហ្នឹងចាតែក៏បង្កើតក្នុងនៃដើម្បីកាត់បន្ថយភាពក្រីក្រដើម្បីកាត់បន្ថយបញ្ហាជំងឺផ្សេងផ្សេងលើកម្ពស់សុខភាពប្រជាពលរដ្ឋតាមភូមិឃុំឬក៏បង្កប្រជាពលរដ្ឋរងផលប៉ះពាល់កាន់តែធ្ងន់ទៅបាទអ្វីដែលកាន់តែធ្ងន់នោះគឺគាត់លើកឡើងជាក់ស្ដែងមកថាលុយដែលគាត់ធ្វើស្រែហ្នឹងគឺមិនមែនលុយគាត់រកស៊ីបានទេលុយគាត់ចងការខ្ចីធនាគារបាទខ្ចីនៃទុនអញ្ចឹងបើសិនជានៅក្នុងឆ្នាំនេះបាទគាត់មិនបានផលទៀតអញ្ចឹងគាត់ច្បាស់ណាស់ថាគាត់ច្បាស់ជាលក់ដីលក់ស្រែហ្នឹងដែលមកសងធនាគារហើយអញ្ចឹងហើយបានជាបញ្ហាចំណាក់ស្រុកនៅតាមតំបន់ជ័យដានបាទជាផ្សេងគឺខាងនទានមានជ័យហ្នឹងនៅតែបន្តកើតមានបាទដោយសារតែអីយើងមើលប្រភពបញ្ហាជាក់ស្ដែងតែម្ដងទេបាទចំណុចទាំងនេះហើយដែលបងប្អូនជាពលរដ្ឋគាត់គ្មានជំនឿគាត់មានតែផ្លូវចំណាក់ស្រុកទៅធ្វើការនៅប្រទេសគេបាទហើយអ្វីដែលយើងសោកស្ដាយនោះគឺថាប្រជាពលរដ្ឋដែលគាត់មករងគ្រោះហ្នឹងគាត់បានស្នើបាទស្នើទៅមេការក៏ដូចជាស្នើទៅក្រុមហ៊ុនក៏ដូចជាស្នើអាជ្ញាធរដែលដឹងឮហ្នឹងសូមឲ្យក្រុមហ៊ុនហ្នឹងបើកទឹកតែ2ថ្ងៃឯងបាទជួយតែ2ថ្ងៃបានហើយគឺគាត់អាចសម្មូលចឹងណាគាត់សបាតខិតខំជ្រួតត្រូវគាត់ឲ្យអស់ប៉ុន្តែនៅតែពុំមានការអន្តរាគមន៍ពីថ្នាក់លើណាជួយគាត់ទេចាចាំមើលយើងនឹងតាមដានរឿងនេះតើខាងខេត្តមានចំណាត់ការបែបណាជួយទៅដល់បងប្អូនជីវរដ្ឋឬក៏គាត់ធ្វើមិនដឹងពន្លឺឬក៏គាត់កំពុងតែមានចំណាត់ការដោះស្រាយហើយក្រុមហ៊ុនមកវិភាគចរចាយ៉ាងណារត់ដំណោះស្រាយបែបណាឲ្យប្រជាពលរដ្ឋចាយើងទៅទឹករងចាំហើយនឹងចាំអាប់ដេតរឿងនេះជាបន្តថាឥឡូវហ្នឹងក្រុមហ៊ុនបិទទឹកអញ្ញាតឲ្យបងប្អូនបានជ្រោតស្រូវហើយអញ្ចឹងទីដើមក្រុមចាំចាបាទអរគុណយ៉ាងណានេះគឺជាបើសិនជាគាត់មានគោលដៅគាត់អញ្ចឹងគាត់ជួយសម្មួលអញ្ចឹងគឺពិតជាល្អជាប្រវត្តិគាត់នឹងសុវ័យចិត្តនឹងអរគុណព្រោះអីមានន័យថាបើសិនជាក្រុមហ៊ុនគាត់បានបើកផ្លូវទឹកឲ្យទឹកហូរចេញអស់អញ្ចឹងគាត់នឹងអាចទទួលផលអាចជ្រួតបានផលស្រូវរបស់គាត់អញ្ចឹងគាត់ច្បាស់ជាសុវ័យចិត្តហើយតែបើសិនជាមិនមានការអន្តរាគមន៍ណាមួយទេអញ្ចឹងការថ្នាក់ថ្នាក់ឬក៏ការមិនសុវ័យចិត្តគឺច្បាស់នឹងកើតមានជាពិសេសគឺពាក់ព័ន្ធទៅនឹងអាជ្ញាធរតែម្ដងចាអរគុណ